video này dương với cả compare chỉ môi nâng statement P đã dương pra switch hay nâng match hay có chỉ feature tham mấy rồi bỏ PHP bằng đáy chập bị version bằng mấy lớn cái pra match hay nâng cái pra switch các bạn đây chỉ old version chập bị version bằng per cho crom cái pra switch hay chập bị version bằng mấy lớn lớn cái pra switch hay nâng match ba thằng pi vì miềnដូចគ្នា ប៉ុន្តែ version 7 អត់មាន match ទេចាប់ពី version 7 ចុះក្រោមណាអញ្ចឹងលទ្ធផលពីរនេះគឺដូចគ្នាគឺខ្ញុំបោះតម្លៃមួយគឺខ្ញុំបង្កើត variable day មួយបាទ day មួយហើយខ្ញុំបោះទៅឲ្យក្នុង parameter របស់ switch ហើយយើង compare តម្លៃអញ្ចឹងខ្ញុំបោះមកបើសិនជាស្មើ Monday ខ្ញុំឲ្យវាបង្ហាញនៅចម្លើយឬក៏ string ដូចនេះបាទបើសិនជា Tuesday យើងចេញ it is the second day of the week ចឹងទៅ Wednesday ក៏អញ្ចឹង Thursday ក៏អញ្ចឹង Friday ក៏អញ្ចឹង Saturday ក៏អញ្ចឹងរហូតដល់ Sunday អូខេបន្តមកទៀតគឺ default ហ្នឹងគឺបើសិនវាអត់ចូលណាទាំងអស់ case ទី1 case ទី2 case ទី3អញ្ចឹងនឹងវាចូលអាក្រោមគេប៉ុន្តែ match ក៏អញ្ចឹងដែរខ្ញុំបោះតម្លៃ day មកឲ្យតម្លៃ day ចូលនៅក្នុង match ហើយវានឹងធ្វើការ return តម្លៃមកវិញបើសិនវាចូលលក្ខខណ្ឌណាមួយបើសិនខ្ញុំស្មើ Monday វានឹងចាប់យកនេះទៅនេះវានឹង return it is the start of the week អូខេអញ្ចឹងនេះគឺជាចម្លើយដែលឆ្លើយមកដោយសារតែយើងបោះ Mondays អូខេអញ្ចឹងសញ្ញា PHP 8គេ recommend ឲ្យប្រើនេះវាទី1វា match វា check value ដោយ compare ទាំងតម្លៃហើយនឹងvariable type មានន័យថាវាយកសញ្ញាស្មើ3ដងតែបើសិនជា switch យើងបោះឧទាហរណ៍ថាខ្ញុំបោះលេខ2ឲ្យខ្ញុំបោះលេខ2ហើយនេះលេខ2ដែរអូខេលេខ2ដែរប៉ុន្តែនេះខ្ញុំដាក់លេខ2ជាលេខហើយនេះដាក់ជា string អូខេអញ្ចឹងតើចម្លើយវាដូចគ្នាអត់បាទអញ្ចឹងចម្លើយវាដូចគ្នាដោយសារអីវាអត់ check type ទេឲ្យតែស្មើតម្លៃគឺអូខេគឺ print ទៅដល់គឺចូលលក្ខខណ្ឌទី1ប៉ុន្តែបើសិនជា match អត់ចឹងទេឧទាហរណ៍ថាខ្ញុំដាក់លេខ2ជា string ហើយខ្ញុំដាក់លេខ2នេះជាលេខបើជាលេខ2ជាលេខអញ្ចឹងនៅពេលដែលខ្ញុំធ្វើការ refresh មកវានឹងចូលលក្ខខណ្ឌ default នេះដោយសារវាអត់ចូលអាទី1នឹងទេដោយសារវា check ទាំងតម្លៃហើយនឹងជាប្រភេទ variable ទៀតអញ្ចឹង variable នេះជាអីជា string ប៉ុន្តែយើង compare យើងដាក់ជាលេខឥឡូវយើងសាកដាក់ជា string ដូចគ្នាដាក់ជា string ដូចគ្នាវានឹងចាប់យកទី1នេះដាក់យកទី1នេះអញ្ចឹងយើង refresh មកឃើញទេអញ្ចឹងវាចាប់យកទី1ដូចគ្នាដោយសារវា compare ទាំងតម្លៃហើយនឹង value អូខេវា compare ទាំង variable type ហើយនឹង value អញ្ចឹងបើសិនជា type វាខុសគ្នាក៏វាអត់ចូលដែរអញ្ចឹងអាពីរនេះវាខុសគ្នាអញ្ចឹងបើ switch វាអត់គិតរឿងវាគិតធ្វើស្មើតម្លៃប៉ុន្តែវាអត់គិតដល់ប្រភេទ variable ទេវីដេអូតទៅទៀតខ្ញុំនឹងនិយាយcomplex ជាមួយនឹង match តទៀតដោយសារតែ match វា complex ជាង switch អូខេ switch វាអត់ complex ទេវាប្រើបានតែ return សំទោសវាប្រើបានតែចូលលក្ខខណ្ឌមួយណាយើង echo តម្លៃមួយហ្នឹងអញ្ចឹងវាអត់ complex ដូច match វា complex ជាងវាអាចប្រើ function នៅក្នុងនឹងបាននៅក្នុង statement នឹងបាន